ខាំបេកទាំងបួននឹងវិលមកវិញនៅខែសីហានីការវិលត្រឡប់មកហ៊ីបហបសីហាសម្រាប់ឆ្នាំ2022ប្រាប់ជាធ្វើឲ្យមហាជនបានជាអ្នកគ្រប់គ្រងរំជួលជាជំនាន់ពិសេសគឺគ្រប់ចំនួនទី3ដល់ល្បីល្បាញទូទាំងពិភពលោកនៅក្នុងខែសីហាគឺជាខែផ្លូវការសម្រាប់គ្រប់ Girl Comeback មកដល់នៅពេលនេះតារាចម្រៀងស្រីហ៊ីបហបដកដៃគគុកចំនួន4ប្រកាសវិលទោះបីជាការយ៉ាងណាក៏ដោយជាមួយនឹងក្រុមហ៊ីបហបត្រឡប់មកវិញដ៏សែនវិសេសវិសាដែលធ្វើឲ្យមានការប្រជែងគ្នាយ៉ាងខ្លាំងតែក៏ជាការគួរកត់សម្គាល់ការចាប់អារម្មណ៍នៅក្នុងការមើលថាតើសិល្បករហ៊ីបហបណាដែលសាទរជាមួយនឹងការវិលត្រឡប់មកវិញរបស់ពួកគេទីមួយនោះគឺសមាជិកក្រុម Girl Generation បញ្ជូនតាមសេចក្តីប្រកាសព័ត៌មាន SM Entertainment នៅកាន់ Yusen សមាជិកក្រុម Girl Generation កំពុងធ្វើការត្រឡប់មកវិញដែលរងចាំជំនាញយូរបស់ពួកគេនៅខែសីហាដើម្បីអបអរខួបទី15របស់ពួកគេដែលខ្លាចជាអាល់ប៊ុមដំបូងនៅក្នុងរយៈពេល5ឆ្នាំចាប់តាំងពីការចេញផ្សាយHoliday Night នៅខែសីហាឆ្នាំ2017ហើយវាកាន់តែមានអត្ថន័យសម្រាប់អ្នកគាំទ្រព្រោះវានឹងក្លាយជាអាល់ប៊ុមដែលមានសមាជិកបច្ចុប្បន្នទាំង5 3នាក់ចូលរួមបើយើងចូលរកសមាជិកក្រុមស្វាយបន្ទាប់ពីពួកគេបានបន្តកងត្រាជាមួយនឹងផលិតកម្ម JYP Entertainment នៅអាល់ប៊ុមទី11សមាជិកក្រុមនេះត្រូវប្រកាសផងដែរក្រុមនឹងចេញអាល់ប៊ុមថ្មីនៅថ្ងៃទី26ខែសីហាវេលាម៉ោង1ម៉ោងនៅកូរ៉េផងដែរបើចាំរសមាជិកក្រុមមួយរូបទៀតបាទគឺរបាយការណ៍ប្រចាំពុករបស់ AC Today ក្រុមអានេះនឹងវិលត្រឡប់នៅខែសីហាដែរដែលក្រុមនេះកំពុងតែត្រៀមខ្លួនសម្រាប់ការវិលមកវិញនៃការធ្វើអាល់ប៊ុមថ្មីយ៉ាងណាមិញព័ត៌មានលម្អិតផ្សេងទៀតអំពីការវិលរបស់ក្រុមត្រូវបានចែកចាយព្រោះ Starship Entertainment មិនទាន់បញ្ជាក់អំពីព័ត៌មាននៃការវិលត្រឡប់របស់សមាជិកម្នាក់ៗនោះទេចំណោទី4សមាជិកក្រុម Blackpink ប្រហែលជាការត្រឡប់មកវិញដែររំពឹងទុកថាមិនត្រឹមតែជាខែសីហាប៉ុណ្ណោះទេប៉ុន្តែជាឆ្នាំចាប់តាំងពី Blackpink មិនបានចេញបទចម្រៀងថ្មីជាក្រុមនៅរយៈពេល1ឆ្នាំ10ខែចាប់តាំងពីអាល់ប៊ុមអំឡុងពេលដែរការចេញផ្សាយសម្រាប់ដែលអាល់ប៊ុមពួកគេបានធ្វើការផ្សាយយ៉ាងច្រើនដោយមានការរាតត្បាតនៃ COVID-19 ដែលកំពុងបន្តនឹងការរឹតបន្តឹងបាននៅទីកន្លែងចំណែកនៅខែកក្កដាផលិតកម្ម YG បានបញ្ជាក់ជាផ្លូវការថាផលិតភាពនឹងត្រឡប់មកខែសីហាខាងមុខនេះចំពោះការវិលត្រឡប់មកវិញសម្រាប់សមាជិកក្រុមនីមួយៗបាទធ្វើឲ្យ fan ជាច្រើនរំភើបសម្រាប់សមាជិកក្រុមណាបាទតើតួជាមួយនឹងព័ត៌មានកូរ៉េសូមធ្វើការបញ្ចប់ត្រឹមនេះមួយថ្ងៃនេះតារាស្រី Song Hye Kyo បានសម្រេចលួផ្ទះប្រណិតមួយកន្លែងតារាសម្តែងស្រី Song Hye Kyo បានបង្ហាញសកម្មភាពជាច្រើនដែលធ្វើឲ្យ fan គ្រប់គ្នាចាប់អារម្មណ៍មិនថាការរៀបចំខ្លួនបង្ហាញសម្រាប់ប្រណិតឬរឿងរ៉ាវផ្សេងចំពោះខ្លួននោះឡើយពិសេសថ្មីៗនេះតារាស្រីរូបនេះត្រូវបានខាងប្រពន្ធបរទេសមួយបានលើកឡើងថារូបនាងបានលុបផ្ទះរបស់ខ្លួនមួយកន្លែងនៅផ្លូវសាំដុងបាននៅសេអ៊ូលដែលធ្វើឲ្យនាងទទួលបានប្រាក់ចំណេញប្រហែលជា2.9000ណេនប៉ុនដែលចំណេញជាទឹកប្រាក់ដុល្លារគឺ2លានចិត្ត2នៅក្នុងនោះផងដែរផ្ទះរបស់នាងមួយនេះត្រូវបានគេដឹងថាមានផ្ទៃដីសរុបត្រឹមតែ154ម៉ែត្រការ៉េចំណែកតំបន់សំណង់ផ្ទះប្រមាណជាង303ម៉ែត្រការ៉េដែរអចលនៈទ្រព្យនេះត្រូវបានលក់ក្នុងតម្លៃ6លានដុល្លារ
bà chân ca trình đánh bà climate tên xâm rạp song xong xíu bà nè điên bàn xâm rạp chất bàn lụ bà nữ áp tê mùi trở lái đài trình đánh bà bì liền chiêng phòng này bà chân rô bà nà bán xâm rạp ca tinh cho ngã trô mùi trở lái bà thuôi đà ra xâm rạp như lúc này cứ trình đánh bà cóp tài mà đón hay chiếc xe cứ xâm rạp căn tài xa bà khám mê mình tên hay xâm rạp bò rộng xong xíu ní bởi mà chân chỉ tràn cứ chọn tạm đàn tiền chỉ vượt ai vị chân tiền ca rút nơi nâng ca thọt xài vô dụng đi phong tài bà lúc nãy bạn khởi nhưng mà chúng mình xin rõ bọn này xong hệ chú và tới đây nơi chúng mình cứ bộ rồi hàng sắp bốn mạng kể phong tài và tới thương chúng mình nâng ca lụ trong lạc trò bộ bọc xong hệ chú chúng mình rõ tạo đó bí liên chật bí xong thôi các bạn cho trong này các bạn biết là dân này đi sắp tay cho rộng lệ thá lúc đã đi cứ xong niên rịp ca bằng tay mình cho rịp ca từ vinh nơi thay tì mà phê bà buôn khai cả đá cả mịch thí radio star rộng bọc ông bí xí dân này đi trong bàn một hành luôn chịu chịu kết chú nâng mì dân bí thịt mệt đúng cua xa lạnh rộng bọn niên chung mình đừng xong xa nơi không về đã bàn chặt sai các bị thay thì bọc hơi cạc đá rung nâng miền để chia kim kim dung ô bá để chia dân ế hai dung bàn bọc hai khuôn chia siêu bị sạc đến nếu mình rộng hơi bụi về bọc hai khuôn nơi không cảm bị thí talk show phần tay mình phía sọc sưu bằng tích nơi không cảm bọc hai khuôn không cảm bị thí radio star rung mật ប្រពន្ធរបស់នាងបានបង្ហាញខ្លួននៅទីនេះពីបីដងរួចមកហើយនឹងទទួលបានការស្រឡាញ់ជាច្រើននៅថ្ងៃនេះពិធីករទាំងអស់បានសរសើរអំពីមិត្តប្រងដល់និយាយថាលោកកំ្លែងលើពីនេះភឿក៏បានពិភាក្សាអំពីប្រធានបទផ្សេងៗដូចជាការរៀបអាពាហ៍ពិពាហ៍និងការរស់នៅជាមួយគ្នាជាលក្ខណៈប្តីប្រពន្ធ ក្រៅពីនោះបន្តពីនិយាយពីជីវិតអាពាហ៍ពិពាហ៍របស់យុនអេនេះបានចែករំលែកថាប្រៃរបស់ខ្ញុំបានស្នើសុំខ្ញុំរៀបការប្រមាណខែមុនប៉ុន្តែខ្ញុំមិនចង់រៀបការទេវិហៈដូចជាមានរឿងជាច្រើនដែលត្រូវបានមើលថែនិងទទួលខុសត្រូវបាទអញ្ចឹងមិនដឹងយ៉ាងណាដែរសម្រាប់ lúc được chọn được cá hay xâm rạp đà rụng ý thư mình chọn được cá từ vĩnh đời xa tài mình chọn bằng hai như được cái dạng này được tế đời xa tài bị khát đời xa tài chúng người covid đọc là muốn được cái dạng này bảo rốt chắc cái đứa chứ tất xa này được bỏ miếng thức mấy bi chân này rồi bởi dự xong phòng đài.